ការមានផ្ទៃពោះកូនភ្លោះតាមបែបធម្មជាតិអាចប្រព្រឹត្តទៅបានក្នុងអត្រាតិចបំផុតនៅក្នុងចំណោម89នាក់មានត្រឹមតែម្នាក់តែប៉ុណ្ណោះដែលអាចមានលទ្ធភាពអាចមានកូនភ្លោះបានតែទោះជាយ៉ាងណាក៏ដោយមានវិធីធម្មជាតិបន្ថែមទៀតដើម្បីជួយបង្កើនឱកាសការយកកូនភ្លោះបានតាមដូចបំណងផងដែររួមមាន 1. ទទួលទានគ្រាប់ថ្នាំបំប៉នអាហ្វីតហ្វូលិកតាមការស្រាវជ្រាវបានរកឃើញថាស្ត្រីដែលទទួលទានគ្រាប់ថ្នាំបំប៉នអាហ្វីតហ្វូលិកមានឱកាសពពោះកូនភ្លោះដល់ទៅ 40% 2. ការឡើងទម្ងន់ស្ត្រីដែលឡើងទម្ងន់មានសាច់ឬបែកសាច់អាចមានឱកាសខ្ពស់ក្នុងការបង្កកំណើតកូនភ្លោះ 3. ការទទួលទានផលិតផលទឹកដោះគោចំពោះស្ត្រីដែលទទួលទានផលិតផលទឹកដោះគោជាទៀងទាត់ត្រូវបានគេរកឃើញថាអាចមានឱកាសពពោះកូនភ្លោះច្រើនជាងស្ត្រីធម្មតាដល់ទៅ5ដងឯណោះ 4. បំបៅដោះកូនស្ត្រីដែលកំពុងតែមានផ្ទៃពោះហើយនៅតែបំបៅដោះកូនមានឱកាសមានផ្ទៃពោះកូនភ្លោះជាងស្ត្រីធម្មតាដល់ទៅ9ដង 5. ព្យាយាមមានផ្ទៃពោះភ្លាមៗក្រោយពេលឈប់ប្រើថ្នាំពន្យាកំណើតនៅពេលដែលអ្នកប្រើថ្នាំពន្យាកំណើតរាងកាយរបស់អ្នកនឹងចាប់ផ្ដើមគ្រប់គ្រងការបង្កកំណើតបានយ៉ាងល្អប៉ុន្តែនៅពេលដែលអ្នកឈប់ប្រើថ្នាំពន្យាកំណើតភ្លាមៗនោះរាងកាយរបស់អ្នកនឹងចាប់ផ្ដើមផលិតអរម៉ូននិងបញ្ចេញពងអូវែបង្កកំណើតជាច្រើន 6. ទទួលទានដំឡូងជ្វាព្រៃការទទួលទានដំឡូងជ្វាព្រៃទោះបីជាមិនត្រូវបានគេស្រាវជ្រាវឲ្យបានជាក់លាក់និងបញ្ជាក់ពីលទ្ធផលយ៉ាងណាក៏ដោយក៏នៅតាមបណ្ដាប្រទេសមួយចំនួនមានការកើនឡើងនូវការពពោះកូនភ្លោះដោយការទទួលទានដំឡូងជ្វាព្រៃនេះ 7. មានគ្រួសារធំការដែលអ្នកមានគ្រួសារធំមានបងប្អូនសាច់ញាតិដែលមានកូនច្រើនគឺជាឱកាសមួយដែលធ្វើឲ្យអ្នកអាចមានកូនភ្លោះបានម្យ៉ាងវិញទៀតការដែលអ្នកធ្លាប់មានផ្ទៃពោះច្រើនដងក៏ជាហេតុផលជំរុញឲ្យអ្នកមានឱកាសពពោះកូនភ្លោះបានផងដែរ 8.ព្យាយាមមានផ្ទៃពោះពេលមានអាយុច្រើនតាមការសិក្សាបង្ហាញថាស្ត្រីដែលមានវ័យកាន់តែច្រើនកាន់តែមានឱកាសពពោះកូនភ្លោះជាពិសេសគឺស្ត្រីដែលមានវ័យលើសពី45ឆ្នាំគឺមានឱកាសជាងស្ត្រីធម្មតាដល់ទៅ 17% ឯណោះ